ណាបាទពួកញាតិញោមពុទ្ធបរិស័ទនេះជាទស្សនភាពពីខាងលើអឺហាងកាហ្វេហាងកាហ្វេល្បីនៅក្រុងកែបបាទហើយទស្សនភាពញាតិញោមមើលស្អាតណាស់ណា លើស្អាតណាស់លើស្អាតមែនទែន នេះទេសភាពលើដល់សិនទៅលើមកហូប កាហ្វេនេះគេហៅកាហ្វេរ៉កញាតិញោមបាទ ព្រៃអា អឺស្អាតតែញាតិញោមស្អាតតែហើយអឺឡាយអញាតិញោមមើលទស្សនភាពផ្ទាល់នៅថតជាវីដេអូឃ្លីបហ្នឹងញាតិញោមឃើញទេភ្នំស្អាតតែភ្នំស្អាតណាស់ថ្ងៃនេះថ្ងៃទីទី5ហ្នឹងថ្ងៃនេះ ថ្ងៃទី5 5ខែឧសភាហើយបាននិមន្តមកក្រុងកែបខេត្តកែបទទួលផតនៃម្ចាស់សទ្ធាពុទ្ធបរិស័ទនៅកម្ពុជាជាមួយព្រះអង្គខាងខេត្តត្បូងឃ្មុំផងខាង ទៀត អាកំពង់ស្ពឺផង គាត់ស្អីគេនៅតែឯង ហើយពូចាហើយក៏មានកង់ឡានញាតិញោមបាទ នេះនេះខยับនោះ ស្អាតទេញាតិញោមស្អាតទេ នឹកម្លេះ នេះហាងកាហ្វេញាតិញោមណាហាងកាហ្វេកាហ្វេគេហៅកាហ្វេរ៉កនៅលើដើមឈើសម្បូរឥឡូវហ្នឹងញោមមើលទេគេធ្វើនៅលើហ្នឹងបាទរ៉កមែនទេញាតិញោមរ៉កបាទក្រុមកែបអឺស្អាតណាស់វីស្អាតណាស់ញាតិញោមថ្ងៃនេះថ្ងៃទី5ខែឧសភាញាតិញោមណាហើយបាននិមន្តមកក្រុមកែបទៅហើយក៏ឡើងនៅគេហៅហាងកាហ្វេរ៉កកាហ្វេរ៉កញាតិញោមណាហើយយើងមើលសមុទ្រក្រុមកែបស្អាតណាញាតិញោមស្អាតមែនទែនអឺល្អណាស់ល្បីពេលស្រុកខ្មែរយើងញាតិញោមស្អាតតែទស្សនភាពវីវស្អាតណាស់ញាតិញោមឃើញតែផ្លូវចូលបាទអឺវីវស្អាតមែនទែនញាតិញោមបាទអាត្មាថតព្រៃព្រឹក្សាញាតិញោមមើលបាទនេះអាវីវទស្សនភាពកាហ្វេរ៉កញាតិញោមឃើញទេផ្លូវចូលហើយដើមឈើស្អាតមែនទែនល្អបាទចឹងអាត្មាថតទស្សនភាពអញ្ចឹងចែកជូនញាតិញោមបាទពរសិនណាចាំជួបនៅក្រោយទៀតបាទ។